សូមប្រស្រីឈប់ចរចាតាំងចិត្តឲ្យជ្រះថ្លាស្ដាប់ទេសនាគ្រប់គ្នាវេលានឹងសំគូខ្ញុំតាំងតួជុំព្រមមីចូលមកអារដ្ឋធានីព្រះធម្មីយកផលឡាហេតុនេះព្រះគុណម្ចាស់សូមទ្រង់ត្រាស់ប្រងទេសនាអនុគ្រោះសពសត្វតាស្ដាប់ទេសនាគ្រានេះហងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអ្នកមត្ថុរតនតយស័កខ្ញុំព្រះករុណាសូមលើហដ្ឋានមស្ការក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធបរមគ្រូគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ខ្ពង់ខ្ពស់សពការទាំងពួងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាណាសួរសុខទុក្ខគុណចាស់ញាតិញោមណាគ្រប់ព្រះអង្គគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមការឡាយក្នុងរាត្រីនេះណាសម័យនេះម៉ោង7:05នាទីយប់ណានៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ700ខែកណ្ដាប់ឆ្នាំអសាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃពុទ្ធទី12ខែវិច្ឆិកាឆ្នាំ2025បន្តទៅខ្ញុំព្រះករុណាអាត្មាភាពនឹងបានឱកាសពេលវេលាអារាធនាព្រះធម៌នៅក្នុងគម្ពីរខតតកនិកាយវិមានវត្ថុយកមកសម្ដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តព្រះធម៌ដែលត្រូវសម្ដែងនៅក្នុងរាត្រីនេះនៅក្នុងរឿងឆត្តមេនវកវិមានណាឆត្តមេនវកវិមាននេះជារឿងទី3នៅក្នុងមហារដ្ឋវៈទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខតតកនិកាយវិមានវត្ថុបិដកភាគ55ចាប់ពីទំព័រ115ដល់ទំព័រ121ខាងដើមខ្ញុំបកណ្ណអាត្មាភាពអរតនីសេចក្តីដែលមាននៅក្នុងព្រះអត្តកថាបរមត្ថទីបនីយកមកសម្ដែងតកតងទៅជាមួយនឹងហេតុកើតឡើងរបស់វិមានចឹងណាសម្ដែង
ដើមហេតុដែលនាំឲ្យកើតនៅវិមាននោះហើយបានចូលដល់សេចក្តីដែលមាននៅក្នុងបៃដកទាំងពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរទាំងពាក្យដែលទេវបុត្រនោះបានឆ្លើយណាកូនចាស់ញាតិញោមពុទ្ធបរិស័ទដែលមាននៅសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌ជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានណាគ្រប់ព្រះអង្គគ្រប់គ្នាទាំងចង់ដឹងថាឆត្តមានវកវិមាននេះមានហេតុកើតឡើងយ៉ាងណាតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាទាំងក្នុងការនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតុពន្ធចិត្តក្រុងសាវត្ថីណាវត្តចេតុពន្ធហ្នឹងនៅខាងលិចក្រុងសាវត្ថីហ្នឹងសម័យនោះមានព្រាហ្មណ៍មាននប់ម្នាក់ឈ្មោះឆត្តៈជាកូនដែលបានមកដោយលំបាករបស់ព្រាហ្មណ៍ម្នាក់ក្នុងសេតភៈនគរមាននប់នោះចម្រើនវ័យហើយបៃតាក៏បានបញ្ជូនទៅកាន់ឧកដ្ឋនគរដើម្បីរៀនមន្តវិជ្ជាទាំងឡាយក្នុងសំណាក់របស់ព្រាហ្មណ៍ឈ្មោះបោខរៈសាតិណានឹងមាននប់ដែលមានឈ្មោះថាឆត្តៈហ្នឹងគាត់កើតនៅក្នុងត្រកូលព្រាហ្មណ៍អញ្ចឹងនៅពេលដែលចម្រើនវ័យហើយបៃតាក៏បានបញ្ជូនឲ្យទៅរៀននៅសិល្បៈវិជ្ជាផ្សេងណាឲ្យទៅរៀននៅមន្តវិជ្ជាផ្សេងនៅក្នុងសំណាក់របស់ព្រាហ្មណ៍ដែលមានឈ្មោះថាបោខរៈសាតិណាដែលគាត់ហ្នឹងជាគ្រូបង្រៀននៅមន្តវិជ្ជានៅក្នុងឧកដ្ឋនគរទាំងមិនយូរប៉ុន្មានឆត្តមាននប់ក៏បានសម្រេចការសិក្សាក្នុងសិល្បៈព្រាហ្មណ៍ព្រោះជាបុគ្គលមានបញ្ញានិងមិនខ្ជិលច្រអូសគាត់បានសិក្សាចេះចាំនៅវិជ្ជាច្រើនទៅឆត្តមាននប់នោះណាទៅណាគាត់បានសិក្សានៅមន្តវិជ្ជាក្នុងសំណាក់របស់គ្រូនឹងចេះចាំបានច្រើនណាដោយសារតែគាត់មាននៅបញ្ញានិងជាអ្នកមិនខ្ជិលច្រអូសណាយ៉ាងអាចនិយាយបានថាគាត់បានសិក្សាចេះចប់នៅមន្តវិជ្ជារបស់ព្រាហ្មណ៍ហ្នឹងហើយពេលដែលគាត់បានសិក្សាចេះចប់ហើយចេះចាំចប់ហើយគាត់ក៏បានពោលទៅនឹងលោកអាចារ្យដែលជាគ្រូនោះណាឈ្មោះបោខរៈសាតិហ្នឹងគាត់បានពោលថាខ្ញុំសិក្សាសិល្បៈក្នុងសំណាក់របស់លោកអាចារ្យហើយខ្ញុំនឹងឲ្យតេខេណាគឺតម្លៃបូជាអាចារ្យដល់លោកអាចារ្យដោយម្ដេចសួរអំពីតម្លៃឈ្នួលហ្នឹងណាគួរបូជាដោយម្ដេចគួរឲ្យតម្លៃនៃការសិក្សាហ្នឹងចំនួនប៉ុន្មានអីចឹងចង់ដឹងទាំងអាចារ្យក៏បានប្រាប់ថាធម្មតាតេខេណាគឺការបូជាគ្រូត្រូវសមគួរដល់ទ្រព្យសម្បត្តិរបស់អន្តេវាសិកចូលអ្នកនាំកហាបណៈ 1000 មកអញ្ចឹងគ្រូអាចារ្យនោះប្រាប់ថាការបូជាគ្រូហ្នឹងបូជាតាមសមគួរដល់ទ្រព្យណាឲ្យឆត្តមាននប់ហ្នឹងនាំទ្រព្យ 1000 កហាបណៈមកដើម្បីបូជាគ្រូហ្នឹងឆត្តមាននប់បានថ្វាយបង្គំលាអាចារ្យត្រឡប់មកកាន់សេតភៈនគរថ្វាយបង្គំមេត្តាបិតាក៏ត្រេកអរធ្វើបដិសន្ធារៈទទួលកូនមាននប់
នោះបានប្រាប់ដល់មេដាបៃតាណាបានប្រាប់សេចក្តីនោះដល់មេដាបៃតាណាបានប្រាប់មេដាបៃតាថាសូមឲ្យរបស់ដែលគួរឲ្យដល់ខ្ញុំចុះខ្ញុំនឹងឲ្យតម្លៃបូជាគ្រូក្នុងថ្ងៃនេះឯងហើយនឹងត្រឡប់មកណានឹងឆាប់តមាននប់ណាទៅណាបាននិយាយជាមួយនឹងឪពុកម្ដាយហ្នឹងសូមឲ្យឪពុកម្ដាយហ្នឹងផ្ដល់នៅប្រាក់ចំនួន 1000 កហាបណៈដើម្បីយកទៅបូជាគ្រូយកទៅឲ្យតម្លៃដែលខ្លួនសិក្សាជាមួយគ្រូនោះណាហ្នឹងហើយដែលគ្រូប្រាប់ថាត្រូវយកប្រាក់ 1000 កហាបណៈមកដើម្បីបូជាគ្រូនោះអញ្ចឹងឆាត់តមាននប់និយាយជាមួយមេដាបេដានោះដើម្បីឲ្យមេដាបេដានោះផ្ដល់នៅប្រាក់ 1000 កហាបណៈនោះឯងដើម្បីយកទៅបូជាគ្រូហើយឲ្យផ្ដល់ឲ្យនៅក្នុងថ្ងៃនោះឯងប្រាប់ថាខ្លួននឹងយកទៅបូជាគ្រូនៅក្នុងថ្ងៃនេះឯងហើយនឹងត្រឡប់មកវិញមេដាបៃតាបាននិយាយជាមួយនឹងឆាត់តមាននប់ថាណែកូនថ្ងៃនេះប្រឡប់ហើយថ្ងៃស្អែកសំទៅហើយនាំកហាបណៈទាំងឡាយមកវិចខ្ចប់ឲ្យកូនហើយរក្សាទុករងចាំឲ្យកូននោះទៅថ្ងៃស្អែកទៅព្រោះថ្ងៃនេះប្រឡប់ទៅហើយពួកចោបានដឹងរឿងនោះណាពួកចោបានដឹងរឿងដែលឆាត់តមាននប់ហ្នឹងត្រូវយកប្រាក់ 1000 កហាបណៈទៅបូជាគ្រូពួកចោបានពួននៅក្នុងដងព្រៃមួយកន្លែងក្នុងផ្លូវដែលឆាត់តមាននប់ទៅដោយគិតថានឹងសម្លាប់ឆាត់តមាននប់ហើយដណ្ដើមយកកហាបណៈទាំងឡាយណាពួកចោហ្នឹងខូចទៀតដឹងថាថ្ងៃស្អែកហ្នឹងឆាត់តមាននប់ធ្វើដំណើរទៅតាមផ្លូវនោះហើយអញ្ចឹងក៏នាំគ្នាទៅពួនចាំដើម្បីប្លន់យកទ្រព្យណាក្នុងវេលាចិត្តភ្លឺព្រះដ៏មានព្រះភិយព្រះអង្គចេញអំពីមហាករុណាសមាបត្តិព្រះអង្គទ្រង់ប្រមើលមើលសត្វលោកព្រះអង្គទ្រង់បានឃើញថាឆាត់តមាននប់តាំងនៅក្នុងសរណៈនិងសិលហើយឆាត់តមាននប់នោះនឹងត្រូវពួកចោសម្លាប់បន្ទាប់ពីស្លាប់បានទៅកើតនៅក្នុងទេវលោកឆាត់តមាននប់នោះពេលដែលទៅកើតនៅក្នុងទេវលោកហើយមកអំពីទេវលោកព្រមទាំងវិមានកន្លែងដែលបរិស័ទប្រជុំគ្នាក្នុងទីនេះនឹងត្រាស់ដឹងធម៌ទៅយាងទៅមុនប្រថាប់គង់ត្រង់គល់ឈើមួយកន្លែងក្នុងផ្លូវដែលឆាត់តមាននប់ទៅកណ្ណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបណាទេណាព្រះអង្គទ្រង់ជ្រាបថាឆាត់តមាននប់នឹងត្រូវពួកចោសម្លាប់ប្លន់យកទ្រព្យសម្បត្តិព្រះដ៏មានពភាពព្រះអង្គទ្រង់មានប្រតិប្រកបដោយសេចក្តីករុណាអាណិតចំពោះឆាត់តមាននប់នោះព្រះអង្គក៏ទ្រង់ជ្រាបថាតថាគតនឹងយាងទៅប្រោសដល់ឆាត់តមាននប់នោះសម្ដែងពធបញ្យលឲ្យឆាត់តមាននប់នោះឯងតាំងនៅក្នុងសរណៈហើយនឹងតាំងនៅក្នុងសិលឲ្យមាននប់នោះមានសិលហើយនឹងបានដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងពេលដែលត្រូវពួកចោសម្លាប់មាននប់នោះនឹងបានទៅកើតនៅឋានទេវតាណាហើយបន្ទាប់ពីបានទៅកើតនៅឋានទេវតាហើយនឹងចុះមកថ្វាយបង្គំព្រះអង្គក្នុងបណ្ដាបរិស័ទទាំងឡាយឬក៏កន្លែងដែលបរិស័ទទាំងឡាយប្រជុំគ្នាដើម្បីស្ដាប់ធម៌ព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌មាននប់ដែលទៅកើតជាទេវបុត្រនោះក៏នឹងបានសម្រេចធម៌បរិស័ទដែលប្រជុំគ្នាក៏នឹងបានសម្រេចធម៌ដែរព្រះដ៏មានព្រះអង្គទ្រង់យាងទៅទ្រង់យាងទៅមុនណាទ្រង់យាងទៅតាមផ្លូវដែលមាននប់ត្រូវទៅនោះព្រះអង្គទ្រង់យាងទៅមុនហើយព្រះអង្គទ្រង់គង់ត្រង់គល់ឈើមួយកន្លែងនៅក្បែរផ្លូវដែលមាននប់ត្រូវទៅនោះឯង
ឆាតៈមាននប់កាន់យកថងត្រាប់ដែលត្រូវយកទៅថ្វាយដល់លោកអាចារ្យធ្វើដំណើរចេញអំពីសេតាភនគរទៅណាឆ្ពោះមុខទៅកាន់ឧកថនគរពេលដែលធ្វើដំណើរតាមផ្លូវក៏បានឃើញព្រះដ៏មានព្រះភិក្ខទ្រង់គង់នៅក្បែរផ្លូវហ្នឹងពេលនោះឆាតៈមេណប់ក៏បានចូលទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខហើយក៏ឈរនៅក្នុងទីចំណែកម្ខាងព្រះដ៏មានព្រះភិក្ខព្រះអង្គត្រាស់ថាអ្នកទៅណាមេណប់ក៏បានក្រាបទូលថាបបិទ្ធព្រះគោដំខ្ញុំព្រះអង្គទៅកាន់ឧកថនគរដើម្បីឲ្យតេខេណាបូជាគ្រូគឺយកនៅកហាបណៈហ្នឹងទៅបូជាគ្រូដែលគ្រូនោះមានឈ្មោះថាបោខរៈសាតិព្រាមណាគាត់ជាអាចារ្យជាគ្រូបង្រៀននៅមន្តវិជ្ជាដល់ខ្ញុំព្រះអង្គពេលនោះព្រះដ៏មានព្រះភិក្ខព្រះអង្គត្រាស់ថាមនាលមេណប់អ្នកស្គាល់សរណៈ3និងសិល5ដែរឬមេណប់នោះក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គមិនស្គាល់សរណៈ3និងសិល5ទាំងនោះថាជាអ្វីឡើយគាត់មិនធ្លាប់បានស្ដាប់ប្រធោពីមុនមកទេដូច្នេះគាត់បានទូលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំកាលណាមិនស្គាល់សារណៈហើយនឹងសិល5នោះទេមិនស្គាល់សារណៈ3និងសិល5នោះឡើយព្រះសាស្តាទ្រង់ប្រកាសផលនិសង្ឃនៃការដល់សារណៈនិងការសមាទានសិល5ថាយ៉ាងនេះហើយត្រាស់ថាមនាលមេណប់អ្នកចូលរៀនវិធីដល់សារណៈមុនមេណប់ទូលថាសាធុហើយរៀនដោយពោលថាសូមទ្រង់ត្រាស់ប្រាប់ចុះការប្រសាស្តាសម្ដែងវិធីដល់សារណៈដោយគាថាសំគួរដល់អធិស្ស្រ័យរបស់មេណប់នោះទៅពោលគាថា3គាថាណាគាថាដែលមានសម្ដែងនៅក្នុងឆត្តៈមានវកវិមានណាទេណាគាថា3គាថាខាងដើមទាំងក្នុងគម្ពីរខុទ្ទកនិកាយវិមានវត្ថុណាបិដកភាហា15ទំព័រ115 116អីហោហែមកចំណុចអាត្មាលើកយកតែពាក្យប្រែណាព្រោះគាថាហ្នឹងមានច្រើនគាថាអញ្ចឹងយកបាលីមកពោលផងវីដេអូហ្នឹងក៏វែងអញ្ចឹងខ្ញុំអាត្មាលើកតែពាក្យប្រែយកមកពោលគុណចាស់ញាតិញោមចង់ចេះបាលីចង់ចាំបាលីអីអាចមើលនៅក្នុងបិដកបានទាំងណាបិដកភាគ55ចាប់ពីទំព័រ115ដល់ទំព័រ121ឆត្តមានវកវិមានហ្នឹងណាព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាព្រះមានព្រះភិក្ខជាសក្យមុនីអង្គណាដ៏ប្រសើរខ្ពស់ជាងពួកអ្នកប្រាជ្ញក្នុងពួកមនុស្សទ្រង់បានធ្វើកិច្ចស្រេចហើយដល់នៅត្រៃគឺព្រះនិព្វានព្រះអង្គប្រកបព្រមដោយកម្លាំងនិងញាណនិងសេចក្តីព្យាយាមអ្នកចូលដល់នៅព្រះមានព្រះភិក្ខជាព្រះសុគតអង្គនោះដើម្បីជាសារណៈចុះអ្នកចូលដល់នៅធម៌ដែលប្រសិជ្ជរិយកៈបើវងកញ្ចក់អរិយមគ្គបត់វិញមិនរំភើបមិនមានសោកបើវងកញ្ចក់អរិយផលបត់វិញជាសភាវធម៌ដែលបច្ច័យប្រជុំតាក់តែងមិនបានជាធម៌មិនគួរខ្ពើមជាធម៌ដ៏ពិរោះដ៏ល្អិតដែលលោកចែកត្រឹមត្រូវហើយដើម្បីជាសារណៈចុះអ្នកប្រាជ្ញទាំងឡាយបានពោលនៅទានដែលបុគ្គលឲ្យហើយចំពោះបរោះដ៏ស្អាត4គូណាថាជាទានមានផលច្រើនគូនៃបរោះនោះចាត់ជាបុគ្គល8ពួកជាអ្នកឃើញនៅធម៌អ្នកចូលដល់នៅប្រសង់នេះជាសារណៈចុះនេះគឺជាពាក្យដែលព្រះដ៏មានព្រះព្រះអង្គទ្រង់ពន្យល់អំពីការដល់នៅសារណៈ
ទាំង3គឺដល់នៅព្រះពុទ្ធដល់នៅព្រះធម៌ដល់នៅព្រះសង្ឃជាទីពឹងទីរលឹកទាំងព្រះអង្គទ្រង់បង្រៀនដល់ឆត្តមេនុបនោះឲ្យបានយល់អំពីការដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងគាថាទាំង3គាថាទី1គឺព្រះអង្គទ្រង់សម្ដែងអំពីគុណរបស់ព្រះដ៏មានព្រះភិក្ខដែលព្រះអង្គជាអគ្គបុគ្គលជាស្ដេចនៃអ្នកប្រាជ្ញនៅក្នុងលោកព្រះអង្គទ្រង់បានធ្វើកិច្ចស្រេចហើយគឺព្រះអង្គទ្រង់បានត្រាស់ដឹងនៅអរិយសច្ចធម៌ទាំង4ណាពេលដែលមគ្គកើតឡើងមានសតាបត្តមគ្គជាដើមរហូតដល់អរហត្តមគ្គហ្នឹងធ្វើកិច្ចទាំង16ស្រេចហើយដែលហៅថាសោលសកិច្ចពាក្យថាធ្វើកិច្ចស្រេចហើយហ្នឹងគឺមគ្គចិត្តដែលកើតឡើងធ្វើកិច្ចទាំង16សតាបត្តមគ្គធ្វើកិច្ច4សកតាគាមិមគ្គធ្វើកិច្ច4អនាគាមិមគ្គធ្វើកិច្ច4អរហត្តមគ្គធ្វើកិច្ច4 4 ដល់16ហៅថាសោលសកិច្ច16ព្រះដ៏មានព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណហ្នឹងគឺថាចប់ធ្វើកិច្ចទាំង16ចប់ហើយណាការធ្វើកិច្ច16ហ្នឹងគឺបានដល់មគ្គចិត្តដែលកើតឡើងធ្វើកិច្ច16ហ្នឹងតែដោយវោហាក៏ពោលថាព្រះដ៏មានព្រះអង្គត្រាស់ដឹងនៅមគ្គទាំង4ដូច្នេះមគ្គទាំង4ហ្នឹងក៏ធ្វើកិច្ច16ហ្នឹងចប់អស់ហើយបាននៅក្នុងវោហាក្នុងប្រសូតហ្នឹងប្រើពាក្យថាព្រះដ៏មានព្រះជាសក្យមនីអង្គណាដល់ប្រសើរខ្ពស់ជាងពួកអ្នកប្រាជ្ញក្នុងពួកមនុស្សទ្រង់បានធ្វើកិច្ចស្រេចហើយដល់នៅត្រៃគឺព្រះនិព្វានណាព្រះអង្គប្រកបដោយកម្លាំងនិងញាណនិងសេចក្តីព្យាយាមណាគឺព្រះអង្គដល់ព្រមដោយកម្លាំងញាណដល់ព្រមដោយការព្យាយាមមានការព្យាយាមក្នុងការសំដែងនៅព្រះធម៌ប្រោសសត្វលោកពេលព្រះអង្គត្រាស់ដឹងហើយណាព្រះអង្គយាងទៅប្រោសសត្វលោកគ្រប់ទីកន្លែងចឹងឲ្យតែសត្វលោកណាមានឧបនិស្ស័យអាចត្រាស់ដឹងធម៌បានទោះបីជានៅទីជិតឬក៏ទីឆ្ងាយក៏ដោយព្រះអង្គទ្រង់យាងទៅដើម្បីសំដែងនៅព្រះធម៌ប្រោសណាហើយព្រះអង្គទ្រង់បញ្យល់ដល់ឆត្តមេនុបថាអ្នកចូលដល់នៅព្រះដ៏មានព្រះភិក្ខជាសរណៈចុះណាដល់នៅព្រះមានព្រះភិក្ខជាទីរលឹកជាទីពឹងទីរលឹកចុះណានឹងខ្ញុំណាត់ថ្មពន្យល់សេចក្តីសង្ខេបទៅហើយព្រះអង្គទ្រង់បញ្យល់ឲ្យឆត្តមេនុបនោះបានយល់អំពីគុណព្រះធម៌ណាព្រះធម៌ដែលប្រសិជ្ជរាគៈគឺអរិយមគ្គណាអរិយមគ្គកើតឡើងលះបង់នៅរាគៈណាសោតាបត្តមគ្គលះបង់នៅរាគៈបានមិនដាច់ជាសមុច្ឆេទអីទាំងអស់ទេសោតាបត្តមគ្គកើតឡើងណាលះបង់នៅរាគៈបានខ្លះមិនដាច់ជាសមុច្ឆេទទេណាដូចជារាគៈឯណាដែលនាំឲ្យមានអំរែកនៅក្នុងកាមអីដែលនាំឲ្យប្រព្រឹត្តនៅកាមេសុមិច្ឆាចារៈជាដើមហ្នឹងគឺលះបង់ហើយណាអត់មានទេសោតាបត្តមគ្គលះបង់នៅដំរែកដែលនាំឲ្យប្រព្រឹត្តខុសនៅក្នុងកាមព្រោះបុគ្គលដែលបានលំរែកសោតាបត្តមគ្គហ្នឹងគឺមានសិល5បរិសុទ្ធល្អណាមិនដាច់ទេណាសកតិអនាគាក៏លះណាសកតិគាមិមគ្គនឹងធ្វើឲ្យរាគៈស្រាលស្ដើងហើយអនាគាមិមគ្គក៏លះបង់នៅកាមរាគៈបានដូចជាសមុច្ឆេទហើយអរហត្តមគ្គកើតឡើងទៅលះបង់នៅរាគៈនឹងអស់ណារូបរាគៈអរូបរាគៈអីហ្នឹងក៏ត្រូវលះបង់អស់ណានឹងអរិយមគ្គ
ទី4ឬក៏បានដល់មគ្គទី4គឺអរហត្តមគ្គហ្នឹងលះបង់រាគៈទាំងអស់ដោយមិនមានសេសសល់អរិយផលជាសភាវធម៌ដែលបច្ច័យប្រជុំតាក់តែងមិនបានជាធម៌មិនគួរខ្ពើមជាធម៌ដ៏ពិរោះដ៏ល្អិតដែលលោកចែកត្រឹមត្រូវហើយអ្នកចូលដល់នៅប្រធមនោះជាសារណៈចោះណាអរិយផលគឺជាផលរបស់មគ្គទាំងណាអរិយផលជាផលរបស់អរិយមគ្គនៅឯងហើយធម៌ដែលបច្ច័យប្រជុំតាក់តែងមិនបានហ្នឹងគឺបានដល់ព្រះនិព្វានទាំងណាបើយើងនិយាយអំពីលោកុត្តរធម៌9ហ្នឹងគឺមគ្គ4ផល4និព្វាន1ហើយមគ្គ4ផល4ជាធម៌ដែលកើតអំពីបច្ច័យតាក់តែងចំណែកឯព្រះនិព្វានជាធម៌ដែលមិនមានបច្ច័យប្រជុំតាក់តែងណាចឹងព្រះដ៏មានព្រះភិក្ខព្រះអង្គឲ្យឆត្តមាននប់នឹងដល់នៅព្រះធម៌ដល់នៅព្រះធម៌ប្រតិបត្តិតាមព្រះបរិយត្តិធម៌ដើម្បីបានសម្រេចនៅលោកុត្តរធម៌អីចឹងទៅណាឲ្យដល់នៅព្រះធម៌ហ្នឹងជាសារណៈជាទីរលឹកជាទីពឹងទីរលឹកហ្នឹងហើយឲ្យដល់នៅព្រះសង្ឃព្រះអង្គទ្រង់សម្ដែងអំពីព្រះអរិយសង្ឃនៅក្នុងទីនេះទាំងគឺណារាប់ជាគូនោះមាន4គូណាគាត់ដែលបានសម្រេចសតតាបត្តមៈនិងសតតាបត្តផលជាគូមួយចឹងទៅណាគាត់ដែលបានសម្រេចសកតាគិមៈនិងសកតាគិមផលជាគូមួយណាគាត់ដែលបានសម្រេចអនាគិមៈនិងអនាគិមផលជាគូមួយអរហត្តមៈនិងអរហត្តផលជាគូមួយចឹងទៅហើយបើរាប់រៀងជាបរិបុគ្គលក៏មាន8ចឹងទៅចែកមួយចឹងទៅណាព្រះអង្គឲ្យឆត្តមានប់នោះដល់នៅព្រះសង្ឃជាសារណៈណាជាទីពឹងទីរលឹកណានឹងខ្ញុំថាបញ្យលខ្លីណាมันបានលើកយកវងបញ្យលតាមសេចក្តីនៅក្នុងព្រះតក្កថាទាំងអស់ទេព្រោះបើបញ្យលតាមព្រះតក្កថាទាំងអស់ហ្នឹងគឺវែងចឹងណាវែងណានៅពេលដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់បញ្យលដល់ឆត្តមាននប់ឲ្យយល់អំពីវិធីដល់សារណៈហើយបញ្យលឲ្យយល់អំពីគុណរបស់សារណៈទាំង3ដោយគាថា3យ៉ាងនេះហើយមាននប់ការនឹងប្រកាសវិធីដល់សារណៈតាំងនៅក្នុងចិត្តរបស់ខ្លួនដោយគោលគឺរលឹកដល់គុណរបស់សារណៈនោះទៅពោលបញ្ជាក់ម្ដងទៀតនៅគាថានោះដោយន័យជាដើមថាយោវៈតេតាំងបវរោក្នុងលំដាប់នៃគាថានោះហ្នឹងគឺមានលំនោះគាត់បានយល់អំពីគុណរបស់សារណៈទាំង3គឺគុណរបស់ព្រះពុទ្ធគុណរបស់ព្រះធម៌និងគុណរបស់ព្រះសង្ឃហើយនឹងយល់អំពីវិធីដល់សារណៈទាំង3នោះព្រះដ៏មានព្រះភិក្ខទ្រង់ប្រកាសសិក្ខាបទ5ទាំងដោយសរុបទាំងដោយផលានិសង្ឃបានត្រាស់វិធីសមាទានសិក្ខាបទទាំងនោះដល់មាននប់ដែលពោលបញ្ជាក់ម្ដងទៀតយ៉ាងនេះហើយក៏បញ្ឈប់ណាចឹងព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ប្រកាសនៅសិក្ខាបទទាំង5ព្រះអង្គទ្រង់បញ្យល់ឲ្យឆត្តមាននប់នោះបានយល់អំពីសិល5ហើយនឹងពិធីសមាទាននៅសិក្ខាបទទាំង5ឲ្យឆត្តមាននប់នោះបានយល់ដែរមាននប់នោះពិចារណាវិធីសមាទាននោះដោយល្អមានចិត្តជ្រះថ្លាក្រាបទូលថាបបិទ្ធព្រះមានព្រះភិក្ខខ្ញុំព្រះអង្គនឹងទៅហើយរលឹកគុណព្រះរតនត្រ័យដើរទៅតាមផ្លូវនោះឯងណា
ចឹងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្យល់អំពីសរណគមអំពីគុណព្រះពុទ្ធពធប្រសង្ឃអំពីវិធីដល់សរណៈទាំង3នោះជាទីពឹងទីរលឹកហើយព្រះអង្គទ្រង់បញ្យល់អំពីវិធីសមាធិសិល5បញ្យល់អំពីសិក្ខាបទ5ឲ្យយល់អំពីសិក្ខាបទទាំង5មានការមិនសម្លាប់សត្វជាដើមហើយនឹងឲ្យយល់អំពីវិធីសមាធិសិល5រហូតដល់មាននោះបានយល់មាននោះបានយល់ហើយក៏ទូលព្រះដ៏មានពភាថាខ្ញុំព្រះអង្គនឹងទៅខ្ញុំព្រះអង្គនឹងទៅណានឹងទៅណាគឺបន្តដំណើរទៅមុខទៀតណាយកប្រាក់1000កហាបណៈហ្នឹងទៅបូជាគ្រូអាចារ្យនៅឯឧបថនគរឯណោះណាពេលដែលធ្វើដំណើរទៅតាមផ្លូវហ្នឹងក៏បានរលឹកគុណព្រះពុទ្ធរលឹកគុណព្រះធម៌រលឹកគុណព្រះសង្ឃធ្វើដំណើរបណ្ដើរលឹកគុណព្រះរតនត្រ័យបណ្ដើទៅចំណែកព្រះដ៏មានព្រះភិក្ខទ្រង់មានព្រះពុទ្ធតម្រេះថាកុសលត្រឹមប៉ុណ្ណេះរបស់មាននប់នេះល្មមឲ្យកើតក្នុងទេវលោកហើយព្រះដ៏មានព្រះអង្គក៏យាងទៅកាន់វត្តចេតពុនវិញណាចឹងព្រះអង្គទ្រង់ជ្រាបនោះទេណាព្រះអង្គទ្រង់ជ្រាបថាឆាត់តមាននប់បានធ្វើនៅកុសលប៉ុណ្ណេះនេះគឺបានដល់ព្រះពុទ្ធប្រធមប្រសង្ឃជាទីពឹងទីរលឹកបានសមាធិសិល5កុសលដែលខ្លួនដែលឆាត់តមាននប់បានធ្វើប៉ុណ្ណេះណាអាចធ្វើឲ្យមាននប់នោះបានទៅកើតជាទេវតាបានហើយព្រះអង្គទ្រង់ជ្រាបអញ្ចឹងព្រះអង្គទ្រង់ព្រះតម្រេះឲ្យព្រះអង្គទ្រង់ជ្រាបអញ្ចឹងហើយបានព្រះអង្គក៏យាងត្រឡប់ទៅកាន់វត្តចេតពុនវិញទៅណាកាលដែលឆាត់តមាននប់មានចិត្តជ្រះថ្លាតាំងនៅក្នុងសរណៈទាំងឡាយដោយភាពជាបុគ្គលមានចិត្តទុបាតប្រព្រឹត្តទៅថាខ្ញុំចូលដល់សរណៈដោយកំណត់គុណព្រះរតនត្រ័យនិងតាំងនៅក្នុងសិលទាំងឡាយដោយអធិដ្ឋានសិល5តាមន័យដែលព្រះដ៏មានព្រះភិក្ខត្រាស់ទុកនៅឯងកំពុងដើររលឹកដល់គុណព្រះរតនត្រ័យតាមដែលពោលនៅឯងពួកចោក៏ស្ទុះមកស្ទាក់ផ្លូវណាពួកចោដែលពួនចាំនោះណាស្ទុះមកស្ទាក់ផ្លូវមាននប់នោះចំណែកមាននប់នោះគាត់มันមានការភ័យខ្លាចនោះទេណាមិនមានការភ័យខ្លាចឡើយគាត់មិនដាក់ចិត្តក្នុងពួកចោទាំងនោះទេមានន័យថាគាត់មិនបាននឹកគិតអីអំពីពួកចោនោះទេណាគាត់ដើរទៅបណ្ដើចិត្តរបស់គាត់ហ្នឹងនឹករលឹកដល់គុណព្រះពុទ្ធនឹករលឹកដល់គុណព្រះធម៌នឹករលឹកដល់គុណព្រះសង្ឃតែម្យ៉ាងឃើញទេអត់មានភ័យព្រួយថាត្រូវខ្លាចចោសម្លាប់អីគឺអត់ទេណាគាត់មាននៅសេចក្តីជ្រះថ្លាក្នុងគុណព្រះពុទ្ធពធព្រះសង្ឃគាត់រលឹកដល់គុណព្រះពុទ្ធពធព្រះសង្ឃគាត់ដើរធ្វើមិនដឹងណាដើរធ្វើមិនដឹងទេពេលនោះឯងចោម្នាក់ដែលពួននៅក្នុងរវាងកុំឈើណានៅក្នុងចន្លោះកុំឈើហ្នឹងបានបាញ់ដោយព្រួញលាបថ្នាំពឹសដោយរហ័សធ្វើឲ្យឆាត់តមាននោះអស់ជីវិតណាប្រពួកចោមានគ្នាច្រើនណាពួកទៅស្ទាក់តាមផ្លូវនោះផ្សេងម្នាក់ទៀតដែលនៅពួននឹងកំពតព្រៃនឹងក្បែរកុំឈើហ្នឹងបាញ់ដោយព្រួញដែលលាបដោយថ្នាំពឹសហ្នឹងត្រូវឆាត់តមាននប់ធ្វើឲ្យឆាត់តមាននប់ហ្នឹងអស់ជីវិតនៅក្នុងទីនោះឯងហើយពួកចោនោះក៏បានកាន់យកកញ្ចប់កហាបណៈជិះចេញទៅណាពួកចោមួយក្រុមហ្នឹងតែណាបាននាំគ្នាសម្លាប់ឆាត់តមាននប់ហើយទាំងចោដែលស្ទាក់ផ្លូវពីមុខហើយនឹងចោដែលបាញ់ហ្នឹងណាគេនាំគ្នាយកទៅកញ្ចប់កហាបណៈរបស់ឆាត់តមាននប់ហ្នឹងជិះចេញទៅណាចំណែកឆាត់តមាននប់ធ្វើកាលកិរិយាហើយបានទៅកើតជាទេវបុត្រនៅក្នុងវិមានមាស30យោជន៍ក្នុងឋាន
tàu tầng nè ta cờ chỉ tiêu bột nó than số trên tàu tầng nó không bị miền biệt sam sập dội đó còn nè đôi để lụa hai nhẹ là miền tép áp so mấy pon trong rong chia bò đi và miền ăn tập hiệpประดับ đòi kêu ประดับ miền tùng ngon họ sập rột té rẽ sâm được bỏ vì miền nút sai tới chiang mà phẩy dội năng phò របស់បនណាទាំងដែលបានដល់នៅព្រះពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហើយនៅបានសមាទានសិល5ពេលដែលត្រូវចោលសម្លាប់ចិត្តរបស់គាត់ហ្នឹងគឺថានឹករលឹកដល់គុណព្រះពុទ្ធពធប្រសង្ឃនឹករលឹកដល់សិលដែលខ្លួនបានសមាទានពេលដែលស្លាប់ទៅបនអោយផលបានទៅកើតជាទេវបុត្រនៅក្នុងវិមានមាស30យោជណានៅឋានតាវតឹងឯនោះទៅកើតជាទេវបុត្រហ្នឹងដូចដេកលក់ឲ្យភ្ញាក់ឡើងអញ្ចឹងមាននៅទេពអប្សរជាបរិវារហ្នឹង 1000 ចឹងណារស្មីរបស់វិមាននោះផ្សាយទៅជាង20យោជចឹងណាកាលនោះពួកមនុស្សអ្នកសេតព្យានគរឃើញឆត្តមេនុធ្វើកាលកិរិយាហើយក៏នាំគ្នាទៅកាន់សេតព្យានគរប្រាប់ដំណឹងដល់មេដាបិតារបស់ឆត្តមេនុនោះពួកអ្នកស្រុកឧកថៈក៏ទៅកាន់ឧកថៈនគរប្រាប់ដល់គ្រូអាចារ្យទីសាប៉ាមកគ្រូអាចារ្យដែលមានឈ្មោះថាបោខរៈសាតិព្រាមនោះណាគ្រូអាចារ្យឈ្មោះបោខរៈសាតិព្រាមហ្នឹងអាចហៅមកយ៉ាងទៀតថាគ្រូអាចារ្យទីសាប៉ាមកក៏បានដែរណាហ្នឹងគឺពួកអ្នកឧកថៈនគរនោះបានទៅប្រាប់ដល់គ្រូនោះដែរមេដាបិតារបស់មាននប់នោះពួកញាតិនិងមិត្តនិងគ្រូបោខរៈសាតិមុនលើដោយបរិវារដឹងរឿងនោះហើយមានទឹកភ្នែកហូរជោកមកនាំគ្នាយំធ្វើដំណើរទៅកាន់ប្រទេសនោះគឺធ្វើដំណើរទៅកាន់កន្លែងដែលឆត្តមេនុធ្វើកាលកិរិយាចំណែកអ្នកសេតព្យានគរអ្នកឧកថៈនគរនិងអ្នកអិច្ឆានាងកលៈក៏បានប្រជុំគ្នាដោយច្រើនទៅប្រជុំគ្នាណានាំគ្នាសោកសៅទៅណាយំសោកសៅយំរៀបរាប់ស្ដាយឆត្តមេនុជាមនុស្សពូកែជាមនុស្សឆ្លាតណាជាមនុស្សល្អណានាំគ្នាទៅជួបជុំគ្នាយំរៀបរាប់រៀងខ្លួនអញ្ចឹងទៅក្នុងការនោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់មានព្រះតម្រេះថាកាលតថាគតទៅឆត្តមេនុទេវបុត្រនឹងមកថ្វាយបង្គំតថាគតនឹងឲ្យឆត្តមេនុទេវបុត្រពោលដល់កម្មដែលធ្វើទុកឲ្យធ្វើផលនៃកម្មឲ្យប្រចាក់ហើយតថាគតនឹងសម្ដែងធម៌មហាជននឹងត្រាស់ដឹងធម៌ដោយអាការៈយ៉ាងនេះណាព្រះអង្គទ្រង់ព្រះតម្រេះថាតថាគតយាងទៅកាន់ទីកន្លែងដែលមហាជនកំពុងតែសោកសៅនោះហើយឆត្តមេនុទេវបុត្រនឹងចុះមកហើយព្រះអង្គនឹងសម្ដែងនៅព្រះធម៌ណាការបានសម្រេចធម៌នឹងកើតមានដល់ជនច្រើនកាលដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ព្រះតម្រេះយ៉ាងនោះហើយព្រះអង្គយាងទៅមួយលើដោយពួកភិក្ខុសង្ឃណាពួកភិក្ខុសង្ឃនិមន្តទៅជាមួយនឹងព្រះដ៏មានព្រះភិក្ខព្រះអង្គយាងទៅកាន់ទីនោះឯងទៅណាព្រះអង្គទ្រង់គង់បញ្ចេញឆពនរាំងសីត្រង់គល់ឈើមួយកន្លែងពេលនោះឆត្តមេនុទេវបុត្រប្រមើលមើលសម្បត្តិរបស់ខ្លួនពិចារណាហេតុនៃសម្បត្តិនោះ
ឃើញការដល់សារណៈនិងការសមាទានសិលកើតនៅការចម្លែកចិត្តកើតនៅការជ្រះថ្លាច្រើនក្នុងព្រះដ៏មានព្រះភិក្ខគិតថាអញនឹងទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខនិងថ្វាយបង្គំភិក្ខុសង្ឃក្នុងពេលឥឡូវនេះឯងណាឆតមាននប់ទេវបុត្រណាទាំងគិតថាការបានមកកើតជាទេវបុត្រនេះព្រោះអានិសង្ឃព្រោះបុណ្យដែលខ្លួនបានដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកហើយនឹងការសមាទានសិល5ហើយក៏មានចិត្តជ្រះថ្លាក្នុងគុណព្រះសម្មាសម្ពុទ្ធគុណពធគុណប្រសង្ឃកាន់តែក្រៃលែងឡើងហើយគិតថានឹងទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខនិងព្រះភិក្ខុសង្ឃនៅក្នុងពេលឥឡូវនេះឯងហើយនឹងធ្វើគុណព្រះរតនត្រ័យឲ្យប្រកបដល់មហាជនណាទេបុត្រនោះគិតអញ្ចឹងពេលដែលខ្លួនទៅនឹងបានប្រកាសនៅគុណរបស់ព្រះរតនត្រ័យនឹងឲ្យប្រកបដល់មហាជនដែលកំពុងតែប្រជុំគ្នាសោកសៅនៅក្នុងទីនោះទេវបុត្រអាស្រ័យភាពជាអ្នកមាននៅកតញ្ញូណាតែដឹងគុណណាធ្វើប្រទេសនោះឲ្យមានពន្លឺដូចគ្នាតែមួយមកព្រមទាំងវិមានចុះអំពីវិមានប្រកាសខ្លួនឲ្យឃើញមើលលើដោយបរិវារធំចូលទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខដោយសិរសាណាថ្វាយបង្គំទាបបាតមូលរបស់ព្រះមានព្រះភិក្ខដោយសិរសាហើយក៏ឈប់ផ្គងអញ្ជលីណាចុះពីឋានតោតាំងទេវលោកមកហ្នឹងគឺថាចុះមកព្រមទាំងវិមានហ្នឹងហើយនឹងបរិវារហើយហោមកជាមួយពេលដែលមកដល់ឋានមនុស្សចុះពីវិមានចូលទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខរួចហើយក៏ឈប់ផ្គងអញ្ជលីនមស្ការព្រះអង្គមហាជនបានឃើញដូច្នោះមានសេចក្តីអស្ចារ្យថានេះអ្នកណាណោទេវតាឬព្រំនាំគ្នាចោមរោមព្រះមានព្រះភិក្ខព្រះមានព្រះភិក្ខការទ្រង់ធ្វើបញ្ញកម្មដែលទេវបុត្រនោះធ្វើទុកឲ្យប្រកបទៅត្រាស់សួរទេវបុត្រនោះថានេះតាមពិតព្រះដ៏មានព្រះភិក្ខព្រះអង្គជ្រាបថាគាត់នឹងគឺជាទេវបុត្រកាលពីជាតិមុននឹងជាឆតៈមានដប់នៅឯងដែលព្រះអង្គទ្រង់អនុគ្រោះព្រះអង្គទ្រង់យាងទៅប្រោសព្រះអង្គទ្រង់សម្ដែងធម៌បញ្យលអំពីសារណៈអំពីការដល់សារណៈអំពីផលនិសង្ឃក្នុងការដល់សារណៈហើយនឹងការសមាទានសិលនោះព្រះអង្គទ្រង់ជ្រាបណាព្រះអង្គដឹងច្បាស់ថាមាននប់នឹងអស់ជីវិតទៅបានតកជាទេវតាឥឡូវចុះពីឋានទេវលោកមកថ្វាយបង្គំព្រះអង្គឯងព្រះអង្គទ្រង់ជ្រាបទាំងអស់ប៉ុន្តែព្រះអង្គទ្រង់មានព្រះពុទ្ធបំណងដើម្បីឲ្យទេវបុត្រនោះប្រកាសនៅគុណព្រះរតនត្រ័យណាឲ្យមហាជននោះបានដឹងបានយល់បានជ្រាបច្បាស់បានព្រះអង្គទ្រង់សួរហ្នឹងទាំងណាព្រះអង្គទ្រង់សួរណាត្រាស់ព្រះពុទ្ធដីកាសួរឆតៈមេនុបទេវបុត្រនោះទាំងណាក្នុងគឺពីខុទ្ទកនិកាយវិមានវត្ថុណាបេដកភាគ55ទំព័រ116 117អីហ្នឹងគឺពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សួរណាទាំងក៏ណាហ្នឹងនៅក្នុងឆតៈមានវកវិមានហ្នឹងហើយបានបញ្ជាក់ឲ្យថាឆតៈមានវកវិមានហ្នឹងបេដកភាគ55ហ្នឹងចាប់ពីទំព័រ115ដល់ទំព័រ121មានច្រើនទំព័រតែត្រង់ទំព័រ116 117ហ្នឹងគឺពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរដល់មាននប់នោះឯងព្រះអង្គត្រាស់ថាវិមានរបស់អ្នកនេះមានពន្លឺខ្លាំងរកអ្វីប្រៀបគ្មានយ៉ាងណាព្រះអាទិត្យព្រះច័ន្ទនិងផ្កាយផោសៈបើវងកញ្ចក់ផ្កាយប្រចាំខែបោះបិទវិញអីដល់អាកាសក៏មិនរងរឿងមិនភ្លឺត្រឹមស្មើយ៉ាងនោះអ្នកជាអ្វីមកអំពីទេវលោកមកកាន់ផែនដីមួយទៀតរស្មីវិមានរបស់អ្នកផ្សាយទៅអស់25យោជន៍ក្របសង្កត់រស្មីព្រះអាទិត្យធ្វើរាត្រីឲ្យដូចជាវេលាថ្ងៃវិមានដល់ល្អស្អាតមិនមានមន្ទិលមានផ្កាយឈូកក្រហមជាច្រើនបែបនិងមានផ្កាយឈូកសមានពណ៌ដ៏វិចិត្រ
លាយឡំដោយផ្កាផ្សេងផ្សេងវិចិត្រដោយភ្ញីវល្លិនិងភ្ញីផ្កាជាច្រើនយ៉ាងជាវិមានមិនមានធូលីទាំងបិទបាំងដោយបណ្ដាញមាសប្រាសិជ្ជៈធូលីរងរឿងត្រដែតឯដល់អាកាសដូចព្រះអាទិត្យដ៏ពាសពេញដោយពួកទេវធីតាស្លៀកដណ្ដប់សម្ពត់កំពល់ក្រហមនិងសម្ពត់លឿងមានខ្លួនប្រោះព្រំប្រដាប់ដោយគ្រឿងក្រឹស្នាផ្កាពេយ៉ាងកុនិងគ្រឿងច័ន្ទមានស្បែកដល់ស្ដាងភ្លឺថ្លាដូចមាសដូចជាអាកាសដែលពេញពាសដោយពួកផ្កាយក្នុងវិមាននោះមាននារៈនារីជាច្រើនមានវណ្ណៈប្លែកប្លែកគ្នាមានគ្រឿងអំពរស្អិតស្អាងដោយផ្កាមានចិត្តរីករាយក្នុងវិមាននោះលុះត្រូវខ្យល់បក់ផាត់មកផ្សព្វផ្សាយក្លិនក្រអូបមានគ្រឿងបិទបាំងជាវិការៈនៃមាសដល់វិចិត្រដោយបរិខាដ៏រុងរឿងនេះជាផលនៃបញ្ញកម្មដោយម្ដេចអ្នកបានមកកើតក្នុងវិមាននេះតើដោយផលបញ្ញកម្មដោយម្ដេចមួយទៀតអ្នកបាននៅវិមាននេះដោយអំពើយ៉ាងណាអ្នកកាលបើតថាគតសួរហើយសូមអ្នកប្រាប់នៅហេតុសំគួរណានៅហេតុតាមសំគួរដល់អំពើនោះយ៉ាងនោះណានេះជាពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សួរទៅដើម្បីឲ្យទេវបុត្រនោះបានឆ្លើយរៀបរាប់អំពីបន់ដែលខ្លួនធ្លាប់បានធ្វើកាលពីជាតិមុនទៅណាចឹងវាមានក្នុងឯងគឺមាននៅពលឺខ្លាំងទៅណាមាននៅពលឺខ្លាំងរកអ្វីប្រៀបគ្មានណាមាននៅពលឺហ្នឹងគឺថាភ្លឺក្របសង្កត់នៅរស្មីព្រះអាទិត្យនៅទៅទៀតអស់ទាំងណាធ្វើរាត្រីឲ្យដូចជាវេលាថ្ងៃអញ្ចឹងណាមានន័យថាពេលយប់ហ្នឹងគឺភ្លឺដូចពេលថ្ងៃអញ្ចឹងហើយវាមាននឹងឯងស្អាតមិនមាននៅមន្ទិលហើយមានផ្កាឈូកក្រហមច្រើនបែបមានផ្កាឈូកសក៏ច្រើនបែបមានពណ៌ដល់វិចិត្រលាយឡំទៅដោយផ្កាផ្សេងផ្សេងណាវិចិត្រដោយភ្ញីវល្លិភ្ញីផ្កាអីច្រើនយ៉ាងណាហើយមានទេវបុត្រទេវធីតាមាននារៈនារីនេះជាច្រើននេះមានពណ៌ប្លែកប្លែកណាមានវណ្ណៈប្លែកប្លែកពីគ្នាហ្នឹងហើយព្រះអង្គសួរថាតើវិមានដែលជាវិការៈនៃមាសដែលបិទបាំងដោយបណ្ដាញមាសអីដើម្បីត្រូវខ្យល់បក់មកក៏មានក្លិនក្រអូបមានបរិខាដ៏រងរឿងព្រះអង្គត្រាស់សួរថាតើនេះជាផលនៃបញ្ញកម្មដូចម្ដេចណាកាលអ្នកបានមកកើតនៅក្នុងវិមាននេះតើដោយផលបញ្ញកម្មដូចម្ដេចហើយអ្នកបាននៅវិមាននេះដោយអំពើយ៉ាងណាណានឹងចង់ឲ្យទេវបុត្របញ្ជាក់អំពីបុណ្យដែលខ្លួនបានធ្វើកាលពីជាតិមុនណាតែណាហើយសួរថាព្រះអង្គមិនជ្រាបឬទៅព្រះអង្គសួរថាតាមពិតចម្លើយគឺឆ្លើយថាព្រះអង្គជ្រាបព្រះអង្គទ្រង់ជ្រាបច្បាស់តែព្រះអង្គត្រាស់សួរដើម្បីឲ្យមាននប់នោះឆ្លើយរៀបរាប់ឲ្យមហាជននោះបានស្ដាប់គឺណាចឹងសេចក្តីនឹងខ្ញុំប្រកាសអាត្មាភាពមិនអត្ថាធិប្បាយអីច្រើនទេណាគ្រាន់តែបញ្យល់បន្តិចហ្នឹងព្រោះពាក្យហ្នឹងយើងអាចស្ដាប់យល់បានហើយយើងអាចស្ដាប់យល់បានសំខាន់គឺយើងស្ដាប់នៅចម្លើយដែលទេវបុត្រនោះបានទូលព្រះដ៏មានព្រះភិក្ខទៅណាទេវបុត្រនោះពេលដែលបានស្ដាប់នៅព្រះពុទ្ធតម្រាស់របស់ព្រះដ៏មានព្រះភិក្ខហើយបានឆ្លើយទូលព្រះដ៏មានព្រះភិក្ខបានពោលគេថាដែលមានសេចក្តីប្រែដោយតទៅណាខ្ញុំអាត្មាមិនបានពោលទាំងបាលីទេណាមាននប់បានទូលថាព្រះសាស្តាទ្រង់អនុគ្រោះបាន
ជួបនឹងឆាត់តមាននប់នោះក្នុងផ្លូវនេះហើយព្រះអង្គទ្រង់ព្រានប្រដៅណាហ្នឹងគឺគាត់ពោលថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងមកតាមផ្លូវនេះហើយជួបឆាត់តមាននប់ហើយព្រះអង្គទ្រង់ព្រានប្រដៅទ្រង់ព្រានប្រដៅយ៉ាងណាទ្រង់ព្រានប្រដៅដូចដែលសេចក្តីបញ្ជាក់របស់អត្ថកថាដែលលោកបញ្យល់នោះណាតែណាព្រះអង្គទ្រង់យាងទៅប្រោឆាត់តមាននប់ព្រះអង្គទ្រង់សម្ដែងពធបញ្យល់ឲ្យឆាត់តមាននប់នឹងយល់អំពីសារណៈយល់អំពីវិធីដល់សារណៈសម្ដែងពីផលនិសង្ឃនៃការដល់សារណៈបញ្យល់អំពីសិល5បញ្យល់អំពីវិធីសមាធិសិល5អីហោហែចឹងនឹងពាក្យថាព្រះអង្គទ្រង់ព្រានប្រដៅនោះទៅចំណែកឆាត់តមាននប់បានស្ដាប់ធម៌របស់ព្រះអង្គជារតនៈដ៏ប្រសើរហើយក៏ក្រាបទូលថាហ្នឹងគឺពាក្យដែលឆាត់តមាននប់ទេវបុត្រទូលព្រះសម្មាសម្ពុទ្ធណាទេណាណាក្រាបទូលថាខ្ញុំព្រះអង្គនឹងធ្វើតាមខ្ញុំព្រះអង្គសូមដល់ព្រះជីនៈបវរព្រមទាំងព្រះធម៌និងព្រះសង្ឃជាសរណៈបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានក្រាបទូលជាដំបូងថាខ្ញុំព្រះអង្គមិនដឹងនៅសារណៈទេដល់មកខាងក្រោយខ្ញុំព្រះអង្គបានធ្វើឲ្យត្រឹមត្រូវតាមព្រះពុទ្ធដីការបស់ព្រះអង្គហើយព្រះអង្គបានទូលមានខ្ញុំព្រះអង្គថាអ្នកកុំប្រព្រឹត្តនៅការសម្លាប់សត្វជាអំពើមិនស្អាតមានប្រការផ្សេងព្រោះថាពួកជនប្រកបដោយប្រាជ្ញាមិនបានសរសើរនៅការមិនសង្រួមក្នុងពួកសត្វទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានក្រាបទូលជាដំបូងថាខ្ញុំព្រះអង្គមិនដឹងទេដល់មកខាងក្រោយខ្ញុំព្រះអង្គបានធ្វើត្រឹមត្រូវតាមព្រះពុទ្ធដីការបស់ព្រះអង្គហើយព្រះអង្គបានទូលមានខ្ញុំព្រះអង្គថាអ្នកកុំកាន់យកទ្រព្យដែលជនដតីរក្សាកុំគប់រោគភរិយារបស់ជនដតីត្បិតអំពើនេះមិនប្រសើរទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានក្រាបទូលជាដំបូងថាខ្ញុំព្រះអង្គមិនដឹងទេដល់មកខាងក្រោយខ្ញុំព្រះអង្គបានធ្វើឲ្យត្រឹមត្រូវតាមព្រះពុទ្ធដីការបស់ព្រះអង្គហើយព្រះអង្គបានទូលមានខ្ញុំព្រះអង្គថាអ្នកកុំនិយាយឲ្យឃ្លាតចាកសេចក្តីពិតដោយហេតុដតីឡើយព្រោះថាពួកជនដែលប្រកបដោយប្រាជ្ញាមិនបានសរសើរពាក្យកុហកទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានក្រាបទូលជាដំបូងថាខ្ញុំព្រះអង្គមិនដឹងទេដល់មកខាងក្រោយខ្ញុំព្រះអង្គបានធ្វើឲ្យត្រឹមត្រូវតាមព្រះពុទ្ធដីការបស់ព្រះអង្គហើយព្រះអង្គបានទូលមានខ្ញុំព្រះអង្គថាសញ្ញារបស់បរោះរមែងប្រាស់ទៅព្រោះគ្រឿងស្រវឹងណាអ្នកចូលលះចូលវីនៅគ្រឿងស្រវឹងទាំងអស់នោះចេញបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានក្រាបទូលជាដំបូងថាខ្ញុំព្រះអង្គមិនដឹងទេដល់មកខាងក្រោយខ្ញុំព្រះអង្គបានធ្វើឲ្យត្រឹមត្រូវតាមព្រះពុទ្ធដីការបស់ព្រះអង្គហើយខ្ញុំព្រះអង្គនោះបានទទួលយកសិក្ខាបទ5ហើយប្រតិបត្តិតាមធម៌របស់ព្រះតថាគតហើយដើរទៅកាន់ផ្លូវត្រង់ចន្លោះព្រំប្រទល់ស្រុក2ក្នុងចំណោមពួកចោរទាំងនោះបានសម្លាប់ខ្ញុំព្រះអង្គក្នុងទីនោះប្រហែលតែភោគៈសម្បត្តិខ្ញុំព្រះអង្គតែងរលឹកនៅកុសលមានប្រមាណប៉ុណ្ណេះនេះកុសលដតីក្រៅអំពីនោះរបស់ខ្ញុំព្រះអង្គមិនមានឡើយខ្ញុំព្រះអង្គបានទៅកើតក្នុងទេវលោកជាអ្នកបាននៅកាមតាមសេចក្តីប្រាថ្នាដោយសារអំពើសុចរិតនោះសូមព្រះអង្គទ្រង់ទតនៅផលនៃការសង្រួមក្នុងខណៈមួយរំពេចនិងការប្រតិបត្តិធម៌ដ៏សមគួរចុះពួកជនជាច្រើនដែលមានធម៌ថោកទាបជាងខ្ញុំកាលបានឃើញខ្ញុំព្រះអង្គកំពុងតែរងរឿងដោយយោះក៏រមែងស្រឡាញ់សូមព្រះអង្គទ្រង់ទតខ្ញុំព្រះអង្គបានដល់នៅសុគតិផងដល់នៅសេចក្តីសុខផង
ដោយសារធម្មទេសនាតិចទេចំណែកពួកជនណាស្ដាប់ធម៌របស់ព្រះអង្គរឿយពួកជននោះទំនងជាបាននៅអមតៈនិព្វានជាទីខ្សែមិនខានបញ្ញកម្មសំបីមានប្រមាណតិចដែលបុគ្គលធ្វើហើយក្នុងសាសនធម៌របស់ព្រះតថាគតរមែងមានផលច្រើនធំទូលាយសូមព្រះអង្គទ្រង់តូចចុះឆត្តមាននប់ញ៉ាំងផែនដីឲ្យរងរឿងដោយព្រះអាទិត្យព្រោះបានធ្វើបន់ទុកហើយជនមួយពួកប្រជុំប្រឹក្សាគ្នាថាកុសលនេះដូចម្ដេចយើងត្រូវប្រព្រឹត្តអំពើកុសលដូចម្ដេចពួកយើងនោះលុះបាននៅអត្តភាពជាមនុស្សវិញហើយគួរជាអ្នកមានសិលប្រព្រឹត្តប្រតិបត្តិឯព្រះសាស្តាមានឧបការៈច្រើនទ្រង់អនុគ្រោះខ្ញុំព្រះអង្គព្រោះហេតុនោះកាលខ្ញុំព្រះអង្គនៅរស់ព្រះអង្គក៏ស្ដេចមកទាំងថ្ងៃខ្ញុំព្រះអង្គនោះក៏បានចូលទៅគល់ព្រះអង្គមានព្រះនាមជាសច្ចៈបុគ្គលសូមព្រះអង្គអនុគ្រោះឲ្យទានខ្ញុំព្រះអង្គសូមស្ដាប់ធម៌ម្ដងទៀតជនពួកណាក្នុងសាសនានេះលះបង់កាមរាគៈផងលះបង់ភវៈរាគានុស័យផងលះបង់មោហៈផងជនពួកនោះមិនចូលទៅកាន់ដំណេកក្នុងគួរឡើយព្រោះបានដល់នៅព្រះនិព្វានជាធម៌ត្រជាក់កណ្ណានេះគឺជាពាក្យដែលឆត្តមាននប់នោះបានទូលព្រះដ៏មានព្រះភិយអំពីបញ្ញកម្មដែលខ្លួនបានធ្វើក្នុងកាលដែលខ្លួននៅជាមនុស្សទៀតកណ្ណាខ្ញុំប្រកាសអាត្មាភាពសូមអធិប្បាយពន្យល់ខ្លីៗណាមិនឲ្យវែងពេកទេណាចឹងយើងស្ដាប់ពាក្យដែលឆត្តមាននប់បានទូលព្រះដ៏មានភាពដំបូងហ្នឹងគឺសរសើរព្រះដ៏មានភិយឲ្យដឹងគុណព្រះអង្គថាការដែលខ្លួននៅជាមនុស្សដែលមានឈ្មោះថាឆត្តមាននប់ព្រះដ៏មានភិយព្រះអង្គទ្រង់យាងមកជួបនៅតាមផ្លូវហ្នឹងហើយព្រះអង្គទ្រង់ទូមានព្រានប្រដៅឲ្យយល់អំពីសារណៈឲ្យយល់អំពីវិធីដល់សារណៈឲ្យយល់អំពីអានិសង្សរបស់សារណៈទាំង3នោះហើយនឹងឲ្យយល់អំពីសិល5ឲ្យយល់អំពីអានិសង្សរបស់សិល5ណាបានឆត្តមានឧបទេបុត្រហ្នឹងទូលព្រះដ៏មានភិយនេះថាដំបងខ្ញុំព្រះអង្គអត់យល់ទេខ្ញុំព្រះអង្គអត់យល់អំពីគុណព្រះពុទ្ធអត់យល់អំពីគុណព្រះធម៌អត់យល់អំពីគុណព្រះសង្ឃទេប៉ុន្តែក្រោយមកបានយល់គឺមានន័យថាបន្ទាប់អំពីបានស្ដាប់នៅការបញ្យល់របស់ព្រះសាស្តាណាបន្ទាប់អំពីការបានស្ដាប់ការបញ្យល់របស់ព្រះសាស្តាដែលព្រះអង្គទ្រង់សម្ដែងបញ្យល់អំពីគុណព្រះពុទ្ធពធព្រះសង្ឃបញ្យល់អំពីវិធីដល់ព្រះពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកបញ្យល់អំពីអានិសង្សនៃការដល់ព្រះពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកឆត្តមាននប់ហ្នឹងគាត់បានយល់អញ្ចឹងបានពេលដែលតកើតជាទេវតាហើយហ្នឹងចោះមកថ្វាយបង្គំព្រះអង្គពេលដែលព្រះអង្គសួរគឺទូលរឿងហ្នឹងទូលថាដំបូងគឺខ្ញុំព្រះអង្គមិនយល់ទេមិនយល់អំពីគុណព្រះពុទ្ធពធព្រះសង្ឃជាដើមតែក្រោយមកបានយល់គឺបន្ទាប់អំពីបានស្ដាប់ពធរបស់ព្រះអង្គហើយក៏បានយកនៅព្រះពុទ្ធពធព្រះសង្ឃនេះជាទីពឹងណាហើយឆត្តមានឧបទេបុត្របានទូលព្រះអង្គថាពេលដែលខ្ញុំបកករណាបានយល់នៅព្រះធម៌នោះហើយប្រតិបត្តិនៅព្រះធម៌នោះប្រតិបត្តិតាមពាក្យព្រានប្រដៅរបស់ព្រះអង្គគឺធ្វើតាមព្រះពុទ្ធដីការបស់ព្រះអង្គណាហើយបានឆត្តមានឧបទេបុត្រនោះទូលព្រះដ៏មានភិយអំពីការសមាទានសិល5នោះថាព្រះអង្គទ្រង់បញ្យល់ណាឲ្យយល់អំពីសិល5ដំបូងអត់យល់ថាតើការមិនសម្លាប់សត្វហ្នឹងយ៉ាងណាការមិនលួចត្រឹបគេយ៉ាងណារហូតដល់ការមិនផឹកទឹកត្រវឹងជាដើមយ៉ាងណាមាននោះមិនទាន់យល់ទេព្រះអង្គសួរអំពីសិល5អីមិនយល់ទេណាបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្យល់អំពីសិល5បញ្យល់អំពីសិក្ខាបទនីមួយដំបូង
ឆាត់តមាននប់ទេអបុតនោះមិនទាន់យល់តែការនៅជាមនុស្សហ្នឹងពេលដែលព្រះអង្គទ្រង់បញ្យល់ថាការមិនសម្លាប់សត្វហ្នឹងយ៉ាងនេះយ៉ាងនេះការមិនលួចទ្រព្យគេយ៉ាងនេះយ៉ាងនេះការមិនប្រព្រឹត្តខុសក្នុងកាមយ៉ាងនេះយ៉ាងនេះការមិននិយាយកុហកនឹងការមិនផាត់ទឹកស្រវឹងយ៉ាងនេះយ៉ាងនេះព្រះអង្គទ្រង់សម្ដែងអំពីទោសនៃការប្រព្រឹត្តបញ្ចវេរាហើយនៅព្រះអង្គទ្រង់សម្ដែងពីអានិសង្សនៃការសមាទាននៅសិល5ហ្នឹងឃើញទេព្រះអង្គទ្រង់បញ្យល់អំពីទោសហើយព្រះអង្គទ្រង់បញ្យល់អំពីគុណអំពីអានិសង្សដើម្បីឲ្យឆាត់តមាននប់បានយល់ការដែលឆាត់តមាននប់ទេបុត្រនៅជាមនុស្សហ្នឹងណាឲ្យបានយល់អំពីទោសរបស់ការសម្លាប់សត្វជាដើមហើយនឹងឲ្យបានយល់អំពីអានិសង្សនៃការសមាទានសិល5មានការមិនសម្លាប់សត្វជាដើមណាឆាត់តមាននប់ទេវបុត្រហ្នឹងកាលដែលនៅជាមនុស្សពេលស្ដាប់ពធរបស់ព្រះអង្គឲ្យបានយល់ហើយបានទូលព្រះសម្មាសម្ពុទ្ធថាដំបូងខ្ញុំព្រះអង្គឆ្លើយថាខ្ញុំព្រះអង្គមិនយល់ទេគឺមិនយល់អំពីសិល5ហ្នឹងប៉ុន្តែក្រោយមកបានយល់គឺបន្ទាប់ពីបានស្ដាប់ពធរបស់ព្រះអង្គហើយបានយល់ហើយពេលដែលបានយល់ហើយបានធ្វើតាមពាក្យទូលមានព្រានបណ្ដារបស់ព្រះអង្គគឺសមាទាននៅសិល5នោះណាប្រតិបត្តិតាមព្រះពុទ្ធដីការបស់ព្រះអង្គបានយ៉ាងត្រឹមត្រូវណាហើយបានទូលព្រះសម្មាសម្ពុទ្ធថាពេលដែលខ្ញុំព្រះអង្គស្ដាប់ពធរបស់ព្រះអង្គបានយល់ហើយបានដល់ព្រះពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហើយសមាទានសិល5ហើយធ្វើដំណើរទៅពួកចោនោះបានសម្លាប់ខ្ញុំព្រះអង្គហើយព្រោះតែភោគៈសម្បត្តិគឺព្រោះតែទ្រព្យនឹងឯងណាហើយខ្ញុំព្រះអង្គរលឹកនៅកុសលហ្នឹងគឺរលឹកនៅកុសលដែលកើតឡើងអំពីការជ្រះថ្លាក្នុងគុណព្រះពុទ្ធពធប្រសង្ឃរលឹកគុណព្រះពុទ្ធពធប្រសង្ឃហើយនឹងការសមាទានសិល5បុណ្យដែលកើតអំពីការសមាទានសិល5ហ្នឹងគឺរលឹកនៅបុណ្យហ្នឹងហើយនឹងរលឹកនៅការដល់ព្រះពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកហ្នឹងដោយមិនបានភ័យខ្លាចចំពោះពួកចោរនោះទេណាមិនបានភ័យខ្លាចចំពោះពួកចោរនោះទេហើយពេលដែលពួកចោរនោះសម្លាប់ខ្ញុំបកករណាស្លាប់ហើយក៏បានទៅកើតជាទេវបុត្រនៅក្នុងវិមាននេះឯងណាវិមានដែលខ្លួនចុះមកពីឋានតៅតឹងហ្នឹងគឺមកព្រមដោយវិមានហ្នឹងណាហើយបានឆាត់តមេរពទេវបុត្រទូលព្រះសម្មាសម្ពុទ្ធទៀតថាខ្ញុំបកករណារលឹកមិនឃើញនៅកុសលតីក្រៅអំពីហ្នឹងឯងគឺរលឹកមិនឃើញនៅកុសលតីក្រៅអំពីការដល់ព្រះពុទ្ធពធប្រសង្ឃជាទីពឹងហើយនឹងការស្មាត់ទានសិល5នោះទេណាគឺខ្លួនបានធ្វើបុណ្យតែប៉ុណ្ណឹងទេហើយទូលព្រះដ៏មានព្រះភិយថាបបិទ្ធព្រះអង្គđãចម្រើនខ្ញុំបកករណាស្លាប់អំពីមនុស្សហើយបានទៅកើតជាទេវតានៅក្នុងឋានតាវតឹងជាអ្នកបាននៅកាមតាមសេចក្តីប្រាថ្នាដោយសារអំពើសុចរិតនោះសូមព្រះអង្គទ្រង់ទតនៅផលនៃការសង្រួមក្នុងគណៈមួយរំពេចគឺថាសង្រួមមានន័យថាក្នុងការដែលដល់ព្រះរតនត្រ័យជាទីពឹងហ្នឹងគឺរយៈពេលខ្លីហើយការសមាទានសិល5ហ្នឹងក៏រយៈពេលខ្លីដែរណាមួយរំពេចហ្នឹងព្រោះសមាទានសិល5ហើយត្រូវចោលសម្លាប់ហ្នឹងណាទូលព្រះអង្គឲ្យមើលនៅផលដែលខ្លួនបានទទួលហ្នឹងហើយនឹងការប្រតិបត្តិធម៌ដ៏សមគួរគឺធ្វើតាមពាក្យទូលមានព្រានបណ្ដារបស់ព្រះអង្គហើយសូមឲ្យព្រះអង្គទ្រង់ទតនៅយុះដែលខ្លួនបានដែលមានបរិវារហែហមជាដើមហ្នឹងទៅហើយបានទូលព្រះដ៏មានពភាកថាខ្ញុំព្រះអង្គបានដល់នៅសុគតិផងដល់នៅសេចក្តីសុខផងដោយសារធម្មទេសនាតិចទេមានន័យថាគាត់បានស្ដាប់ពធតិចបានស្ដាប់ពធរយៈពេលខ្លីស្ដាប់ពធត្រឹមតែការបញ្យលអំពីសារណៈទាំង3អំពីវិធីដល់សារណៈទាំង3អំពីអានិសង្សនៃការដល់សារណៈទាំង3និងអំពីសិល5ជាដើមហ្នឹងគឺបានស្ដាប់ពធតិចតួចទេធ្វើឲ្យខ្លួនបានទៅកើតជាទេវបុត្រហើយមាននៅសម្បត្តិទេពដែលគួរឲ្យរីករាយហើយបានទូលព្រះដ៏មានពភាកទៀតថាចំណែកពួកជនណាស្ដាប់ធម៌របស់ព្រះអង្គរឿយៗពួកជននោះទំនងជាបាននៅអមតៈនិព្វានជាទីខ្សែមិនខាន
ឃើញទេណាទេបុណ្យណាទូលព្រះអង្គថាបើបុគ្គលណាដែលបានស្ដាប់ធម៌របស់ព្រះអង្គរឿយៗប្រតិបត្តិតាមធម៌របស់ព្រះអង្គតាមសង្គលធម៌បុគ្គលនោះឯងនឹងបាននៅអមតៈនិព្វានហើយណាព្រោះខ្លួនបានស្ដាប់តិចតួចបាននៅសម្បត្តិទៀតប៉ុណ្ណឹងទៅហើយបញ្ញកម្មសំបីមានប្រមាណតិចដែលបុគ្គលធ្វើឲ្យក្នុងសាសនធម៌របស់ព្រះតថាគតរមែងមានផលច្រើនធំទូលាយហ្នឹងទេបុណ្យនោះទូលព្រះសម្មាសម្ពុទ្ធអញ្ចឹងណាទូលព្រះអង្គហើយក៏ដើម្បីឲ្យមហាជននៅក្នុងទីនោះបានស្ដាប់នោះឯងណាបញ្ញកម្មគឺការប្រតិបត្តិនៅក្នុងពុទ្ធសាសនានេះមានការដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកដល់សមាធិសិល5ជាដើមនោះណាទុំសំបីថាធ្វើរយៈពេលខ្លីក៏ដោយបញ្ញកម្មនោះឯងគឺឲ្យផលច្រើនណាបាននៅផលច្រើនបាននៅសម្បត្តិទៀតដូចដែលខ្លួនបានទទួលអញ្ចឹងណាហ្នឹងគឺគាត់ពោលសរសើរនៅបញ្ញកម្មណាដែលបុគ្គលណាបានធ្វើឲ្យនៅក្នុងសាសនាធម៌នេះគឺនៅក្នុងពុទ្ធសាសនាហ្នឹងប្រកាសពីខ្លួនឯងជាដើមដែលបានដល់ព្រះពុទ្ធពធផ្សងជាដើមហើយសមាធិសិល5អស់ជីវិតទៅបានទៅកើតជាទេវតាបានទៅកើតជាទេវបុត្រនៅឋានតោតាំងនោះណាហើយបានទូលព្រះសម្មាសម្ពុទ្ធទៀតថាសូមព្រះអង្គទ្រង់ទតចោឆត្តមេណពញ៉ាំងផែនដីឲ្យរងរឿងដូចព្រះអាទិត្យព្រោះបានធ្វើបុណ្យទុកហើយជនមួយពួកប្រជុំប្រឹក្សាគ្នាថាកុសលនេះដូចម្ដេចយើងត្រូវប្រព្រឹត្តអំពើកុសលដូចម្ដេចពួកយើងនោះលុះបាននៅអត្តភាពជាមនុស្សវិញហើយគួរជាអ្នកមានសិលប្រព្រឹត្តប្រតិបត្តិឯព្រះសាស្តាមានឧបការៈច្រើនទ្រង់អនុគ្រោះខ្ញុំព្រះអង្គប្រហែលនោះកាលខ្ញុំព្រះអង្គនៅរស់ខ្ញុំព្រះអង្គកាលខ្ញុំព្រះអង្គនៅរស់ព្រះអង្គក៏ស្ដេចមកទាំងថ្ងៃខ្ញុំព្រះអង្គនោះក៏បានចូលទៅគល់ព្រះអង្គមានព្រះនាមជាសច្ចបុគ្គលសូមព្រះអង្គអនុគ្រោះឲ្យទានខ្ញុំព្រះអង្គសូមស្ដាប់ធម៌ម្ដងទៀតហ្នឹងគឺឆត្តមេរតទេបុត្រនោះគាត់បានទូលព្រះសម្មាសម្ពុទ្ធថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានឧបការៈច្រើនណាស់ណាឥឡូវឆត្តមេរតទេបុត្រនោះចង់ស្ដាប់ធម៌របស់ព្រះអង្គទៀតណាទូលព្រះអង្គថាកាលដែលខ្លួននៅរស់ជាមនុស្សនោះណាព្រះអង្គបានយាងមកទាំងថ្ងៃដើម្បីប្រោសខ្លួនហើយបានមកសម្ដែងពធទូលមានណាកាលដែលខ្លួននៅជាមនុស្សនោះឥឡូវខ្លួនបានអស់ជីវិតអំពីមនុស្សបានទៅកើតជាទេវតានៅឋានតោតាំងទេវលោកចុះមកថ្វាយបង្គំព្រះអង្គឥឡូវសូមព្រះអង្គទ្រង់សម្ដែងនៅពធព្រោះចង់ស្ដាប់នៅពធទៀតណាហើយទូលព្រះដ៏មានវិភាកថាជនពួកណាក្នុងសាសនានេះលះបង់កាមរាគៈផងលះបង់ភវៈរាគានុស័យផងលះបង់មោហៈផងជនពួកនោះមិនចូលទៅកាន់ដំណេកក្នុងគោឡើយព្រោះបានដល់នៅព្រះនិព្វានជាធម៌ត្រជាក់នៅបុគ្គលដែលអស់នៅកិលេសណាតែណាអស់នៅរាគៈអស់នៅតោសៈមោហៈអស់នៅអនុស័យហើយនោះនឹងដល់នៅព្រះនិព្វានជាធម៌ត្រជាក់ណានឹងខ្ញុំនៅអាត្មាអធិប្បាយខ្លីៗនៅក្នុងអត្ថកថាលោកបញ្យលប្រាប់ថាទេវបុត្រនោះតាំងនៅក្នុងភាពជាកតញ្ញូការសំដែងការមិនឆ្អែតដោយការស្ដាប់ព្រះធម៌ជាដើមនោះណាបានទូលព្រះសម្មាសម្ពុទ្ធដើម្បីឲ្យព្រះអង្គទ្រង់សំដែងនៅព្រះធម៌ខ្លួននឹងបានស្ដាប់ម្ដងទៀតពេលនោះព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ប្រមើលមើលអធ្យាស្រ័យរបស់ទេវបុត្រនិងបរិស័ទដែលប្រជុំគ្នាក្នុងទីនោះហើយព្រះអង្គទ្រង់សម្ដែងអនុពពីកថាទ្រង់សម្ដែងអំពីការធ្វើទានសម្ដែងពីការរក្សាសិលសម្ដែងពីសេចក្តីសុខក្នុងឋានសួគ៌សម្ដែងពីទោសរបស់កាមសម្ដែងពីអនិសង្សនៃការចិញ្ចាកាមពេលដែលព្រះអង្គទ្រង់សម្ដែងនៅអនុពពីកថាដល់បរិស័ទនៅក្នុងទីនោះព្រះអង្គសម្ដែងអនុពពីកថាចប់
ពេលនោះព្រះដ៏មានភាពព្រះអង្គទ្រង់ជ្រាបថាជនទាំងនោះមានចិត្តគួរដល់ការងារទៅទ្រង់ប្រកាសព្រះធម្មទេសនាដែលទ្រង់លើកឡើងសម្ដែងដោយព្រះអង្គឯងគឺព្រះអង្គទ្រង់សម្ដែងអរិយសច្ចធម៌ពេលដែលបរិស័ទស្ដាប់ព្រះធម៌បានយល់ហើយមាននៅចិត្តស្ងប់ពាក្យថាគួរដល់ការងារនេះមានចិត្តគួរដល់ការងារគឺមានចិត្តស្ងប់អាចសម្រេចមគ្គផលបានគួរដល់ការងារអញ្ចឹងព្រះអង្គទ្រង់ប្រកាសនៅអរិយសច្ចធម៌ព្រះអង្គទ្រង់ប្រកាសនៅទុក្ខសច្ចៈសេចក្តីទុក្ខជារបស់ពិតមានជាតិជារាភជាធិមរណៈជាដើមព្រះអង្គទ្រង់ប្រកាសនៅសមុទយសច្ចៈហើយដល់កើតទុក្ខមានតណ្ហាទាំង3ដែរគឺមានកាមតណ្ហាភវតណ្ហានិងវិភវតណ្ហាអាហ្នឹងគឺធម៌ដែលនៅកើតទុក្ខគឺតណ្ហាទាំង3នោះឯងព្រោះណាព្រះអង្គទ្រង់ប្រកាសនៅនិរោធសច្ចៈទីរំលត់ទុក្ខគឺព្រះនិព្វានព្រះអង្គទ្រង់ប្រកាសនៅមគ្គសច្ចៈផ្លូវទៅកាន់ទីរំលត់ទុក្ខគឺមគ្គប្រកបដោយអង្គ8ប្រការពេលដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅសច្ចៈទាំង4នឹងចប់ហើយឆត្តមេនវៈទេវបុត្រឬក៏យើងហៅថាឆត្តមេនវទេវបុត្របានសម្រេចសតាបត្តមេសតាបត្តផលសំបីតែមេត្តាបៃតារបស់ឆត្តមេនវទេវបុត្រណាមេត្តាបៃតាដែលនៅជាមនុស្សនោះណាទាំងបានសម្រេចសតាបត្តមេសតាបត្តផលដែរមហាជនជាច្រើនដែលប្រជុំគ្នានៅក្នុងទីនោះទាំងពួកអ្នកសេតព្យនគរទាំងពួកអ្នកឧកថនគរទាំងពួកអ្នកអិច្ឆានាងកិលេសនគរហ្នឹងណាដែលបានស្ដាប់ពធទេសនាក្នុងទីនោះគឺបានសម្រេចធម៌ច្រើនណាស់ណាមានសតាបត្តមេសតាបត្តផលជាដើមណាទេវបុត្រនោះតាំងនៅក្នុងបឋមផលគឺបានសម្រេចសតាបត្តផលការប្រកាសសេចក្តីគោរពដ៏ខ្លាំងរបស់ខ្លួនក្នុងមគ្គជាខ្ពស់និងភាពដែលការសម្រេចមគ្គនោះមានអានិសង្សច្រើនទៅពោលគាថាចុងក្រោយថាយេធៈជាហន្តិកាមរាគាំងដូចនេះជាដើមណានឹងនៅក្នុងបៃដកហ្នឹងពោលពីយេធៈណាតែក្នុងអត្ថកថាលោកសរសេរយេចេធៈតែយើងមើលនៅក្នុងបៃដកទៅគឺយេធៈជាបច្ចហន្តិកាមរាគាំងដូចនេះជាដើមហ្នឹងអត្ថន័យគាថានោះថាជនពួកណាតាំងនៅក្នុងគាថានេះរមែងលះគឺរមែងដកនៅកាមរាគៈបានជាសមុច្ឆេទជនទាំងនោះមិនដេកក្នុងគួរទៀតព្រោះដកនៅអរាមភាគយៈសង្យោជនៈបានហើយម្យ៉ាងទៀតពួកជនណាលះមោហៈគឺដកដោយប្រការទាំងពួងឈ្មោះថាលះភវរាគានុស័យបានផងដែរទៅមិនមានពាក្យដែលត្រូវពោលថាជនទាំងនោះរមែងត្រូវដេកក្នុងគួរទៀតដូច្នេះសួរថាព្រោះហេតុអ្វីឆ្លើយថាព្រោះដល់នៅនិព្វានដែលជាទីរំលត់ទុក្ខជាបុគ្គលត្រជាក់ហើយពិតណាស់ជនទាំងនោះជាឧត្តមបរោះដល់នៅព្រះនិព្វានដោយអនុបតិសេសនិព្វានធាតុដូច្នោះទើបជាអ្នកត្រជាក់ហើយព្រោះការក្តៅក្រហាយសពយ៉ាងដែលសត្វទាំងពួងសោយអស់ទៅក្នុងនិព្វាននោះឯងន័យថាសេចក្តីទុក្ខលំបាកសេចក្តីក្តៅក្រហាយគ្រប់យ៉ាងទាំងអស់មិនមាននៅក្នុងព្រះនិព្វាននោះទេទេវបុត្រនោះកាលប្រកាសភាពដែលខ្លួនដល់នៅក្រសែអរិយមគ្គហើយណាដល់នៅក្រសែអរិយហើយចាប់យកកម្ពុជានៃទេសនាដោយអនុបតិសេសនិព្វានធាតុដោយប្រការដូចនេះហើយថ្វាយបង្គំព្រះមានព្រះភិក្ខធ្វើប្រតិសិនហើយសំដែងនៅការរាប់អានគឺថ្វាយបង្គំព្រះភិក្ខុសង្ឃណាលាមេដាបៃតាហើយក៏ត្រឡប់ទៅកាន់ទេវលោកវិញគឺថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយថ្វាយបង្គំភិក្ខុសង្ឃរួចហើយលាមេដាបៃតារបស់ខ្លួនណាមេដាបៃតាកាលនៅជាមនុស្សនោះណាហើយលាហើយបានត្រឡប់ទៅកាន់ទេវលោកវិញទៅព្រះដ៏មានព្រះភិក្ខទ្រង់ក្រោកចាកពុទ្ធាសនៈព្រះអង្គយាងទៅកាន់វត្តចេតពុនដែរយាងទៅកាន់វត្តចេតពុនវិញភិក្ខុសង្ឃទាំងឡាយក៏និមន្តហែហោមព្រះដ៏មានព្រះភិក្ខទៅហើយពេលនោះមេត្តាបិតារបស់មាននពទេវបុត្រនោះព្រមទាំងបោខរៈសាតិព្រាមនិងមហាជនទាំងអស់ក៏បានជួនដំណើរព្រះមានព្រះភិក្ខ
ណាចូលដំណើរព្រះមេភិហើយក៏ត្រឡប់ទៅកាន់នគរត្រឡប់ទៅកាន់ផ្ទះរៀងខ្លួនទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងទៅដល់វត្តជេតុពន្ធវិញព្រះអង្គទ្រង់សំដែងនៅវិមាននេះដោយពឹសស្ដារដល់បរិស័ទដែលប្រជុំគ្នាទេសនាបានជាប្រយោជន៍ដល់មហាជនច្រើនពេលដែលព្រះអង្គទ្រង់យាងទៅកាន់វត្តជេតុពន្ធវិញពេលដែលមហាជនជួបជុំគ្នាពេលល្ងាចនៅក្នុងវត្តជេតុពន្ធព្រះអង្គទ្រង់ប្រកាសសម្ដែងនៅវិមាននឹងទៀតព្រះអង្គទ្រង់សម្ដែងនៅឆត្តតមាននៅវគ្គវិមាននឹងឲ្យបរិស័ទស្ដាប់នៅក្នុងវត្តជេតុពន្ធនឹងទៀតហើយមហាជនទាំងឡាយបានស្ដាប់ពធហើយបានសម្រេចមេផលតាមបនិស្ស័យរៀងខ្លួនយ៉ាងទៅនេះជាសេចក្តីអធិប្បាយនៅក្នុងឆត្តតមាននៅវគ្គវិមានទៀតជារឿងទី3នៅក្នុងមហារដ្ឋវគ្គទី5ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយវិមានវត្ថុបេដកភាគ55ចាប់ពីទំព័រ115ដល់ទំព័រ121ណាចប់ដោយបរិបូរណ៍ប៉ុណ្ណឹងទៀតសូមប្រគេនបន់ដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបន់ឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបន់ធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសួស្តី